ដើម្បីចូលរួមអបអរសាទរខួបលើកទី44ឆ្នាំទិវាចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតថ្ងៃទី20ខែមិថុនាឆ្នាំ1977ថ្ងៃទី20ខែមិថុនាឆ្នាំ2021នៅតំបន់ប្រវត្តិសាស្ត្រកោះថ្មឃុំទន្លុងស្រុកមេមត់ខេត្តត្បូងឃ្មុំនាពេលខាងមុខនេះកាលពីថ្ងៃទី3ខែមិថុនាកន្លងទៅនេះនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងមេបញ្ជាការកងរាជវុធហត្ថលើផ្ទៃប្រទេសនិងជាប្រធានក្រុមការងាររៀបចំប្រារព្ធពិធីរំលឹកខួបលើកទី44ទិវាចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតបានដឹកនាំក្រុមការងារចុះទៅពិនិត្យមើលលទ្ធផលការងារដែលកងវិស្វកម្មបញ្ជាការដ្ឋានកងរាជវុធហត្ថលើផ្ទៃប្រទេសបានសាងសង់សំណង់នានានៅជិតព្រំដែនកម្ពុជាវៀតណាមចំណុច X16 ស្ថិតនៅក្នុងឃុំទន្លុងស្រុកមេមត់ខេត្តត្បូងឃ្មុំដើម្បីត្រៀមរៀបចំការប្រារព្ធខួបលើកទី44ឆ្នាំទិវាចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតនៅថ្ងៃទី20ខែមិថុនាឆ្នាំ2021ខាងមុខនេះសូមបញ្ជាក់ថាសមិទ្ធផលរយៈពេល1ឆ្នាំនៅចំណុច X16 ដែលក្រុមការងាររៀបចំពិធីរំលឹកខួបទិវាចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតដឹកនាំដោយនាយឧត្តមសេនីយ៍សៅសុខាកសាងបានរួមមានសាលាសំណាក់ស្ថិតនៅលើផ្លូវដែលតភ្ជាប់ពីផ្លូវជាតិលេខ7ត្រង់ចំណុចសាលាបឋមសិក្សាប៊ុនរនីហ៊ុនសែនកោះថ្មឆ្ពោះទៅចំណុច X16 ព្រំដែនកម្ពុជាវៀតណាមដែលសាលាសំណាក់នេះគឺជាចំណុចឆ្លងកាត់ដែលសម្ដេចតេជោហ៊ុនសែនបានធ្វើដំណើរចាក់ចេញពីកោះថ្មនាយប់ថ្ងៃទី20ខែមិថុនាឆ្នាំ1977ឆ្ពោះទៅកាន់ព្រំដែនសាលាសំណាក់នេះត្រូវបានសាងមានទទឹង 6.1 ម៉ែត្របណ្ដោយ 19.6 ម៉ែត្រកម្ពស់មួយជាន់ដែលរហូតមកដល់ពេលនេះសំណង់សាលាសំណាក់នេះជិតរួចរាល់ហើយសមិទ្ធផលទី2គឺការសាងសង់វេទិកាសម្រាប់ប្រារព្ធពិធីមានទទឹង 6.1 ម៉ែត្របណ្ដោយ 45.1 ម៉ែត្រកម្ពស់មួយជាន់ដែលរាល់សំណង់ទាំងអស់ត្រូវបានកសាងតាមរចនាបថខ្មែរក្រៅពីនេះមានសាងសង់បន្ទប់អនាម័យស្រះទឹកនិងតារាងបាល់ទាត់ព្រមទាំងដាំដើមឈើព័ទ្ធជុំវិញថែមទៀតក្នុងឱកាសចុះទៅពិនិត្យសមិទ្ធផលរយៈពេល1ឆ្នាំនៅចំណុច X16 នាយឧត្តមសេនីយ៍សៅសុខាប្រធានក្រុមការងាររៀបចំប្រារព្ធពិធីរំលឹកខួបលើកទី44ទិវាចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតនិងអនុព័ន្ធយោធាវៀតណាមប្រចាំកម្ពុជាក៏បានទៅពិនិត្យមើលសិលាចារឹកដែលបានឆ្លាក់នៅក្នុងទឹកដីវៀតណាមក្បែរព្រំដែនសិលាចារឹកដែលបានឆ្លាក់នៅក្នុងដែនធិបតេយ្យភាពវៀតណាមនេះមានសរសេរ2ភាសាគឺភាសាខ្មែរនិងភាសាវៀតណាមកន្លែងដាក់សិលាចារឹកនៅក្នុងទឹកដីវៀតណាមនេះគឺចំណុចប្រវត្តិសាស្ត្របើរំលឹកការពី44ឆ្នាំមុននៅទីនេះវេលាម៉ោង 2:00 នាទីទៀបភ្លឺថ្ងៃទី21ខែមិថុនាឆ្នាំ1977សម្ដេចតេជោហ៊ុនសែននិងយុទ្ធមិត្ត4រូបទៀតក្រោយពេលឆ្លងកាត់ព្រំដែនបានឈប់សម្រាកនៅកន្លែងដាក់សិលាចារឹកនេះរងចាំមេឃភ្លឺដើម្បីស្វែងរកជួបកងទ័ពប្រជាជនវៀតណាមនិងស្វែងរកការគាំទ្រការកសាងកម្លាំងប្រដាប់អាវុធដើម្បីផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតដើម្បីរំដោះប្រទេសជាតិនិងសង្គ្រោះអាយុជីវិតប្រជាជនសូមបញ្ជាក់ថាសិលាចារឹកនេះនឹងប្រារព្ធពិធីសម្ពោធជាមួយនឹងសមិទ្ធផលដែលក្រុមការងាររៀបចំពិធីរំលឹកខួបទិវាចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតសម្រាប់បានក្នុងរយៈពេល1ឆ្នាំកន្លងមកនាថ្ងៃទី20ខែមិថុនាឆ្នាំ2021ខាងមុខនេះផងដែរក្នុងឱកាសនោះដែរនាយឧត្តមសេនីយ៍សៅសុខាប្រធានក្រុមការងាររៀបចំប្រារព្ធពិធីរំលឹកខួបលើកទី44នៅតំបន់ប្រវត្តិសាស្ត្រកោះថ្មក៏បានអញ្ជើញទៅពិនិត្យមើលទីតាំងដែលត្រូវប្រារព្ធពិធីបញ្ចុះបឋមសិលាសាងសង់អគារមិត្តភាពកម្ពុជាវៀតណាមដែលមានទីតាំងស្ថិតនៅពីមុខវេទិកាប្រារព្ធពិធីហើយត្រូវបានកំពុងឈូសឆាយចាក់ដីដើម្បីបញ្ចុះបឋមសិលាសាងសង់នាពេលខាងមុខក្នុងពេលប្រារព្ធពិធីខួប44ឆ្នាំ
Chiết nông ở cả nước nhiều đồng sản này sản xuất khá nên công ca nghe tiếng ông có bàn bản to từ bình đất mơ sẽ cam mập hiểm sang sóng mùi chùm nôn tiết đài nơi sẽ xó đôi chi sạch tật bản tục tất cả đạp bảo quản lũ bằng hồ tật cả đam côn chớ nâng cá đẹp trăm sọ phòn hợp hiếp bảo vệ chung vĩnh về tất cả bảo vệ thí rùm lực khuôn lực tì sai sợ bốn nơi đồng bọn bảo vật sản có thơm mò tạm lý dạ ca cho bình đất nhiều ở cả nước nhiều đồng sản này sản xuất khá có bàn bảo cố phía cách mùi chùm nguồn đó cơm chiên sang sông đồng bây chùm rốn ca sang sông ở bàn hái bàn toàn bê về lìa nây ca bảo rụp khúc lương tì xa sợ buồn chân nắm tì viết trong trăm đồng này chú bút tư ca bắt đuôi ở rung lùng rộp bò bà lại bùi xa bồn bồn thằng ngày tìm mập hấy khai mì thụ nà chân nằm bì bòn bà bồ rơi chân sợ bàm bí thằng ngày tìm mập hấy khai mì thụ nà chân nằm bì bòn mập hấy mùi nâng bàn nay nóm đo xa mà chất cơm ca nghe tổ tốt khó trời tạm phát nay đi mùi anh vót phía cạnh bọc luôn, rôm tiền tới thưa ca xã ca cho mùi phía ký mật Việt Nam. Ở bàn lọ, nông ca đẹp chóm bởi vị thị khuôn lực tì xài sự bốn chân nắm, nông chân nắm bì bọn mà phây mùi này.